បាទជំរាបសួរជំរាបសួរអូនសុខសប្បាយសុខសប្បាយជាធម្មតាបាទ នេះវាមានផ្លែផ្កាបើចូលចិត្តពេកសាឡាច្បាស់ថ្ងៃក្រោយដំបៅវាសនា សម្រាប់ខ្ញុំថ្ងៃនេះគឺខ្ញុំបានត្រៀមរួចជាស្រេចដោយសារខ្ញុំពិតជាស្រឡាញ់និងគាំទ្រនៅកម្មវិធីនេះខ្លាំងមែនទែនដោយសារខ្ញុំតែងតែគេងមើលពេលដែលបងប្អូនប្រឡងហើយក៏ដូចជាបានមើលនៅសមត្ថភាពរបស់បងប្អូនដែលជាបេក្ខជនបេក្ខនារីហើយនិងខូចទាំង4ផងដែរដែលគាត់បានដាក់ពិន្ទុយ៉ាងសក្រិតក៏ដូចជាសមត្ថភាពរបស់បងប្អូនហើយខ្ញុំបានត្រៀមនៅបទសម្លេងពីរបទផងដែរហើយបទនោះក៏ជាបទដែលប្លែកមែនទែនដែលខ្ញុំសឹងថាកម្របានច្រៀងនៅបទប្រភេទបែប rap បែបអីអញ្ចឹង ជួយ like ជួយ follow me ប្រវត្តិខ្ញុំល្អមិនធ្លាប់ខូច CBC ជួប compare បងជាមួយនឹងគេគេមិនល្អទេគេជាមនុស្សប្រុសគ្មានតម្លៃ តែថ្ងៃនេះខ្ញុំដោយសារស្រឡាញ់កម្មវិធីខ្ញុំខ្ញុំប្រឹងហាត់និងបត់បែនទៅតាមកម្មវិធីដ៏អស្ចារ្យមួយនេះបាទហើយនិយាយទៅគឺស្រឡាញ់គ្រប់គ្រងខ្លាំងមែនទែនកម្មវិធីមួយនេះបាទជាចុងក្រោយសម្រាប់ថ្ងៃនេះគឺខ្ញុំសូមជូនពរទៅដល់បងប្អូនបេក្ខជនទាំងអស់សូមឲ្យបានឆ្លងកាត់នៅវគ្គនីមួយៗសូមឲ្យធ្វើឲ្យបានល្អនិងទទួលបាននៅជ័យជំនះនិងភាពជោគជ័យទាំងអស់គ្នាហើយក៏ជូនពរដល់បងប្អូនដូចជាជូនពរដល់ខូចទាំង4និងទស្សនិកជនទាំងអស់ដែលគ្រប់គ្រងនៅកម្មវិធីរបស់ Cambo Rapper ផងដែរបាទអរគុណច្រើនសូមគោរពលា។